ទីបំផុតក្មេងស្រីកំសត់ដែលមានជំងឺក្រពះពោះវៀនកម្រិតធ្ងន់ធ្ងរពេលនេះបានចេញពីមន្ទីរពេទ្យហើយក្រោយសម្រាកព្យាបាលអស់ជាង20ថ្ងៃជាការពិតណាស់កាលពីពេលថ្មីៗកន្លងទៅរឿងរ៉ាវដ៏កំសត់របស់ក្មេងស្រីម្នាក់ដែលធ្លាក់ខ្លួនคล้ายជាអ្នកជំងឺក្រពះពោះវៀនកម្រិតធ្ងន់ធ្ងររហូតបណ្ដាលឲ្យចុកឆ្អល់និងបាត់ជើងចេញមកសុទ្ធតែឈាមដែលត្រូវបានឪពុកម្ដាយជាកម្មករសំណង់នាំយកទៅព្យាបាលនៅក្នុងមន្ទីរពេទ្យរហូតអស់ប្រាក់ដើម្បីព្យាបាលបន្តទៀតធ្វើឲ្យមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមកើតក្តីអាណិតអាសូរជាខ្លាំងចំពោះជោគវាសនារបស់ក្មេងស្រីតូចម្នាក់នេះនិងបាននាំគ្នាជូនពរឲ្យឆាប់ជាសះស្បើយពីជំងឺផងដែរយ៉ាងណាមិញរហូតមកដល់ថ្ងៃទី31ខែសីហាឆ្នាំ2023នេះស្រាប់តែលោកផនផាឡាប្រធានមជ្ឈមណ្ឌលមេឈើដែលជាអ្នកបានទម្លាយពីខ្សែជីវិតដ៏កំសត់របស់ក្មេងស្រីខាងលើដំបងនោះបានបង្ហោះសារបញ្ជាក់ប្រាប់មហាជនពីដំណឹងល្អតាក់ទងទៅនឹងក្មេងស្រីរូបនេះថាពេលនេះស្ថានភាពសុខភាពរបស់ក្មេងស្រីដ៏កំសត់ដែលមានជំងឺក្រពះពោះវៀនកម្រិតធ្ងន់ធ្ងរនោះបានធូរស្បើយច្រើនហើយហើយក៏បានចេញពីមន្ទីរពេទ្យរួចហើយដែរបន្ទាប់ពីសម្រាប់ព្យាបាលនៅមន្ទីរពេទ្យអរយៈពេល21ថ្ងៃបន្ថែមលើពីនេះប្រធានមជ្ឈមណ្ឌលមេឈើចិត្តធរុបនេះបានបញ្ជាក់ថាក្រៅតែពីការចំណាយផ្សេងៗចំពោះក្មេងស្រីតូចរយៈពេល3សប្តាហ៍នេះលោកបានផ្ដល់នៅទឹកប្រាក់ចំនួន5,530ដុល្លារទៀតជូនទៅដល់ឪពុកកូនអ្នកទាំងពីរផងដែរដែលទឹកប្រាក់ទាំងអស់នោះគឺជាការបរិច្ចាគរបស់ឪពុកម្ដាយបងប្អូនទាំងអស់សូមរំលឹកថាកាលពីថ្ងៃទី30ខែសីហាឆ្នាំ2023លោកផនផាឡាបានបង្ហោះនៅរូបភាពមួយសន្លឹកបង្ហាញពីឪពុកម្នាក់កំពុងយំអោបកូនស្រីទាំងក្តីឈឺចាប់នៅក្បែរក្រែក្នុងមន្ទីរពេទ្យកុមារជាតិដោយបានសរសេររៀបរាប់ថានៅពេលដែលលោកបានដើរកាត់បន្ទប់ជំងឺនោះលោកក៏បានក្រឡេកទៅមើលកុមារម្នាក់កំពុងតែថើបនិងយំសោកអោបកូនស្រីទាំងក្តីឈឺចាប់ស្របពេលដែលកូនស្រីនោះមើលទៅស្ថិតនៅក្នុងស្ថានភាពធ្ងន់ធ្ងរនិងកំពុងតែទទូចអង្វរទៅកាន់លោកប៉ាថាប៉ាប៉ាជួយខ្ញុំផងការបង្ហោះនោះប្រធានមជ្ឈមណ្ឌលមេឈើលោកផនផាឡាបានរៀបរាប់ថាដោយមិនអាចបើកភ្នែកមើលបានលោកក៏សម្រេចចិត្តចូលទៅសួរនាំរហូតបានដឹងការពិតថាតាមពិតក្មេងស្រីតូចនោះកំពុងមានជំងឺក្រពះពោះវៀនធ្ងន់ធ្ងរដែលអាការៈនេះបានធ្វើទុកឲ្យក្មេងស្រីមានការឈឺចាប់ឆ្អល់និងបាត់ជើងចេញមកសុទ្ធតែឈាមតែម្ដងដែលតម្រូវឲ្យឪពុកម្ដាយត្រូវបីកូនស្រីភ្ងើយកឡើងលើដើម្បីកាត់បន្ថយការឈឺចាប់របស់កូនជាមួយគ្នានោះបរិះជាឪពុកក្មេងស្រីបានបញ្ជាក់ថាសប្តាហ៍គាត់គឺជាកម្មករសំណង់ចំណែកឯប្រពន្ធគឺជាកម្មការិនីរោងចក្រហើយកូនស្រីដែលកំពុងមានជំងឺនេះគឺជាកូនស្រីតែម្នាក់គត់របស់គាត់ដូច្នេះក្រោយកូនស្រីរបស់គាត់ធ្លាក់ខ្លួនឈឺគាត់ក៏សម្រេចចិត្តផ្អាកពីការងារសំណង់ដើម្បីមកមើលថែកូនដោយប្រពន្ធគឺត្រូវទៅធ្វើការបន្តប៉ុន្តែពេលនេះស្ថានភាពកូនស្រីធ្ងន់ធ្ងរស្របពេលដែលគ្រួសារពុំមានប្រាក់គ្រប់គ្រាន់ដើម្បីទុកឲ្យកូនស្រីគេងសម្រាកព្យាបាលនៅក្នុងមន្ទីរពេទ្យមួយនេះទើបមានបំណងចង់ផ្លាស់កូនស្រីទៅមន្ទីរពេទ្យគន្ធបុប្ផាវិញត្បិតថាការចំណាយនោះគឺមិនសូវអស់ប្រាក់ច្រើននោះទេខណៈលើបែបនេះលោកក៏បានប្រាប់ទៅឪពុកថាទុកកូននៅព្យាបាលមន្ទីរពេទ្យកុមារជាតិដូចដើមដោយលោកគឺជាអ្នកចេញថ្លៃព្យាបាលទាំងស្រុងសូមបញ្ជាក់ថាបន្ទាប់ពីទទួលបានដំណឹងថាពេលនេះស្ថានភាពសុខភាពរបស់ក្មេងស្រីបានធូរស្បើយរហូតអាចចេញពីមន្ទីរពេទ្យបាននោះមហាជនបានសម្ដែងក្តីរីករាយត្បិតថាពេលនេះនាងអាចត្រឡប់មកប្រើជីវិតបែបធម្មតាវិញជាមួយគ្នានោះដែរមហាជនក៏បានអរគុណទៅដល់ប្រធានមជ្ឈមណ្ឌលមេឈើលោកផនផាឡាដែលមានក្តីអាណិតមេត្តាជួយចិញ្ចឹមថ្លៃព្យាបាលដើម្បីសង្គ្រោះជីវិតក្មេងស្រីម្នាក់នេះបាទរាជពួរអត្តបទព័រមីននេះដែរសូមចាប់តែប៉ុណ្ណេះសូមអរគុណសូមគោរពលា